សាច់ឡើងពណ៌មាសបងបាននឹងពូនតាមមហាលៀបនេះបាទឡើងកណ្ដាញ់ហើយកាយច្រើនមែនតើបងរបស់ល្អនៅសល់តែមួយនេះទេប្រហែលយាយមិនដឹងឆ្នាំណាបានមានទៀតទេបាននឹងពូនតាមមហាលៀបនេះបាទឡើងកណ្ដាញ់ហើយកាយច្រើនមែនតើបងរបស់ល្អនៅសល់តែមួយនេះទេប្រហែលយាយមិនដឹងឆ្នាំណាបានមានទៀតទេសាច់ឡើងពណ៌